ការពីឆ្នាំ2015 Sony បានបញ្ចេញនៅទូរស័ព្ទចំនួន3 model ដែលទី1គឺ Sony Xperia Z5 Compact Sony Xperia Z5 និង Sony Xperia Z5 Premium នៅក្នុងនោះដែរ Sony Xperia Z5 Compact គឺជាទូរស័ព្ទដែលមានរូបរាងតូចជាងគេហើយ Sony Xperia Z5 Premium គឺជាទូរស័ព្ទដែលមានរូបរាងធំជាងគេដែលមានអេក្រង់ 5.5 inch និង resolution 4K ថ្ងៃនេះខ្ញុំនឹងធ្វើការនិយាយតាក់ទងនឹង Sony Xperia Z5 ដែលជាទូរស័ព្ទមួយដែលបាន design រូបរាងមកល្អមែនទែននៅឆ្នាំ2015នោះប៉ុន្តែវានៅមានរាងចាញ់ Sony Xperia Z5 Premium បន្តិចដោយសារតែរូបរាង Xperia Z5 Premium មានរូបរាងវែងជាងហើយមើលទៅរាងលយជាងបន្តិចទេអូខេហើយតួវាមានរូបរាងស្រដៀងគ្នាមែនតែសម្រាប់ខ្ញុំ Sony Xperia Z5 Premium មើលទៅវាទំនងជាងចឹងទៅ Sony Xperia Z5 គឺមាន RAM ចំនួន 3G និងមានអង្គផ្ទុកទិន្នន័យ 32G ដែលប្រើបន្ទះ chip Snapdragon 810 ដែលជា Snapdragon មួយដែលមានកម្ដៅក្តៅមែនទែននៅឆ្នាំ2015នោះដែរមានន័យថាទូរស័ព្ទ Sony Xperia Z5 នេះគឺថាមានបញ្ហានៅទាក់ទងនឹង chip នឹងតែម្ដងធ្វើឲ្យទូរស័ព្ទមានកម្ដៅក្តៅនៅពេលយើងលេងជាធម្មតានឹងថាថតនិងលេងហ្គេមទំហំធំអីចឹងទៅហើយវាមានអេក្រង់ទំហំ 5.2 inch ដែលជាប្រភេទអេក្រង់ IPS ដែលមាន solution Full HD និងមាន aspect ratio 16:9 កាមេរ៉ាខាងក្រោយរបស់វាគឺមានទំហំ 23 megapixel និងកាមេរ៉ាខាងមុខមានទំហំ 5 megapixel កាមេរ៉ាខាងក្រោយគឺវាអាចថតវីដេអូបាន 4K 30 frame Full HD បាន60 frame និងកាមេរ៉ាខាងមុខថតវីដេអូបាន Full HD 30 frame ហើយវាមានទំហំថ្ម 2900 mAh ដែលមានបច្ចេកវិទ្យា fast charge 18W ប៉ុន្តែវាប្រើ USB ធម្មតាទេគឺកាលពីឆ្នាំ2015នោះគឺវាប្រើ USB 2.0 ធម្មតាទេទើបតែឆ្នាំបន្ទាប់មកពីឆ្នាំ2016គឺ Sony បាន update ទៅឡើង USB Type C តែនៅលើ Sony Xperia Z ហើយក្នុងវីដេអូនេះគឺខ្ញុំនឹងនិយាយតាក់ទងចំនួនតែ3ចំណុចទេតាក់ទងទៅនឹង Sony Xperia Z5 ដែលចំណុចទី1ខ្ញុំនឹងនិយាយតាក់ទងទៅនឹងការ design ការ design របស់ Sony Xperia Z5 គឺជាការ design មួយដ៏អេមែនទែនសម្រាប់ចិត្តខ្ញុំផ្ទាល់ដែលខ្ញុំជា fan របស់ Sony មួយរូបដែលខ្ញុំស្រឡាញ់រូបរាងការ design របស់ Sony Xperia Z5 មែនទែនដែលជាការ design មួយអេមហើយมันមានទូរស័ព្ទណាដែលមានការ design ស្រដៀងនឹង Sony ទេចូលដល់ចំណុចទី2ខ្ញុំនឹងនិយាយតាក់ទងនឹងកាមេរ៉ារបស់ Sony Xperia Z5 គឺមានទំហំ 23 megapixel វាពិតជាមានទំហំធំមែនទែនអ្នកនរគ្នាប៉ុន្តែការផ្ដិតរូបភាពរបស់វាគឺมันជាល្អណាស់ទេហើយក៏មិនអន់ពេកដែរគឺអាចទទួលយកបានហើយអ្វីដែលជាពិសេសនោះទៀតគឺវាអាចថត slow motion បានរហូតដល់ HD 120 frame ដែលជាការចំនួននោះគឺប៉ុណ្ណឹងគឺល្អហើយសម្រាប់ Sony ហើយថតវីដេអូវិញក៏វាអាចជាថតបានល្អដែរអាចទទួលយកបានទៅលើការថតវីដេអូប៉ុន្តែដល់យើងថតយូរពេកគឺថាទូរស័ព្ទនេះឡើងកម្ដៅខ្លាំងមែនទែនធ្វើឲ្យយើងមានអារម្មណ៍ថា set សម្រាប់ខ្ញុំផ្ទាល់គឺខ្ញុំ set ដោយសារតែខ្ញុំចង់ថតឲ្យបានយូរប៉ុន្តែបែរជាវាឡើងកម្ដៅធ្វើឲ្យយើងមិនអាចថតបានយូរទេកាមេរ៉ាខាងមុខក៏វាអាចបិទរូបភាពបានល្អប្រសើរផងដែរហើយយើងអាចទទួលយកបានថាវាអាចនៅមានពលឺគ្រប់គ្រាន់ detail ប្រាប់មកយើងថាមើលទៅវាសាច់ម៉ត់គួរឲ្យកូចគុណណាធ្វើឲ្យមានអារម្មណ៍ថាទោះវាចេញរយៈពេល5ឆ្នាំក៏ដោយក៏កាមេរ៉ាវានៅតែធ្វើការបានគ្រាន់បានដែរមិនអន់ពេកនោះទេចូលដល់ចំណុចទី3គឺខ្ញុំនិយាយតាក់ទងនឹង performance អ្នកនរគ្នាប្រហែលជាដឹងហើយថាទូរស័ព្ទដែលស៊េរីចាស់ភាគច្រើនគឺមិនងាយនឹងអូសហ្គេមធំនៅឆ្នាំ2020នេះបានទេហើយ Sony Xperia Z5 គឺប្រើបន្ទះ chip Snapdragon 810នៅឆ្នាំ2015នោះហើយវាប្រើ RAM 3G GPU Adreno 430នៅពេលនោះហើយ Sony Xperia Z5 គឺថាពេលយើងប្រើប្រាស់ហ្គេមនិងបើកកម្មវិធីច្រើនគឺវាអត់ smooth ទេគឺថាវារៀងតាក់ហើយវាឡើងកម្ដៅមែនទែននៅការលេងហ្គេមច្រើនហើយការលេងហ្គេមធំធ្វើឲ្យមានអារម្មណ៍ថាពិបាកមែនទែនពេលយើងចង់លេងហ្គេមឲ្យបានយូរក៏ពិបាកដែរព្រោះវាឡើងកម្ដៅដោយសារតែ chip ហ្នឹងគឺមានបញ្ហាដូចជាកាលពីឆ្នាំ2015ហ្នឹងគឺខ្ញុំបានដឹងដំណឹងខ្លះតាក់ទងនឹងបញ្ហា chip ដែលព័ត៌មានផ្សេងៗបានចេញផ្សាយថា chip ហ្នឹងគឺប្រកាន់មកខុសឡើងកម្ដៅតាក់ទងនឹងកម្ដៅគឺថាឡើងតែម្ដងព្រោះឯ Sony Xperia Z5 គឺខ្នងខាងក្រោយគឺកញ្ចក់ទៀតដល់តែពេល chip ហ្នឹងមានបញ្ហាហត់តែឡើងកម្ដៅទៀតធ្វើឲ្យទូរស័ព្ទហ្នឹងពេលលេងទៅគឺក្ដៅតែម្ដងអញ្ចឹង
កម្មវិធីអូសឬក៏លេងហ្គេមគឺមានអារម្មណ៍ថាវាអត់ smooth ល្អទេគឺវាមានតាក់ធ្វើឲ្យយើងមានអារម្មណ៍ថា sad មែនទែនហ្នឹងហើយអ្វីដែលខ្ញុំចាប់អារម្មណ៍តាក់ទងទៅនឹង Sony Xperia Z5 មួយទៀតតាក់ទងទៅនឹងdisplay របស់វាគឺវាបញ្ចេញ resolution បានល្អមែនទែនគឺ Full HD ហ្នឹងធ្វើការបានល្អហើយនឹង speaker ទាំងពីរគ្របនៅខាងមុខរបស់វាក៏បំពងសំឡេងបានល្អផងដែរធ្វើឲ្យអ្វីដែលតាក់ចិត្តហ្នឹងគឺតាក់ទងនឹងរូបរាងហើយ speaker ហើយការ solution របស់វាតាក់ចិត្តប៉ុន្តែអ្វីដែលធ្វើបាក់ទឹកចិត្តតាក់ទងនឹងការប្រើប្រាស់ទៅលើទូរស័ព្ទមួយហ្នឹងគឺតាក់ទងនឹងការឡើងកម្ដៅហើយឡើងកម្ដៅនេះធ្វើឲ្យទូរស័ព្ទធ្លាក់ frame លេងអត់សូវ smooth ធ្វើឲ្យពិបាកមែនតើសម្រាប់អ្នកដែលចង់ទិញទូរស័ព្ទហ្នឹងឆ្នាំ2020ខ្ញុំគិតថាវាមិនល្អទេប៉ុន្តែអ្វីដែលជាចំណាប់អារម្មណ៍របស់ខ្ញុំផ្ទាល់ទៅលើទូរស័ព្ទមួយនេះគឺតាក់ទងនឹងរូបរាងវាផ្ទាល់តែម្ដងខ្ញុំឆ្លាញ់រូបរាងឈោងបែបហ្នឹងវាដូចជានឹង Sony Xperia Z5 Mark II ដែលទើបតែចេញកាលពីឆ្នាំ2019ដល់ឆ្នាំ2020នេះអញ្ចឹងដែរអូខេជាចុងក្រោយតើអ្នកនរគ្នាគិតយ៉ាងណាដែរចំពោះទូរស័ព្ទ Sony Xperia Z5 មួយនេះចាកុំភ្លេច comment នៅខាងក្រោមឲ្យខ្ញុំបានដឹងផងអូខេអរគុណអ្នកនរគ្នាចូលទស្សនាវីដេអូមួយនេះយើងនឹងជួបគ្នានៅវីដេអូក្រោយៗទៀតបាយបាយ peace